ចិត្តគ្នាមិនដឹងខ្លួនបងនឹងអងគឺជាស្នេហាអូរូបនៅដឹងអត់ជាតិព្រោះតែអត់ស្នេហ៍ទឹកដឹងថាចង់មានស្នេហាចង់ឲ្យអូននៅក្បែរទោះយ៉ាងណាទម្រង់បាត់ចិត្តក៏តោះជាមួយខែទឹកមកគេបើអូននឹងស្នេហាឲ្យដល់និយាយដែរស្គាល់គេយូរក៏លមឹមពិតគូចិនចូលដល់ពេលចាប់ដើមអ្នកជាប្រុសម្នាក់ជាស្រីមានទោះអីបង្កើតស្នេហ៍ចង់ប្រកាសរឿងយើងពីរអ្នកប្រពន្ធគេស្រាប់តែថាបានទេ Yes, ma'am.